មុននឹងឈានចូលមកទស្សនាក៏សូមធ្វើការលំអងកាយគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នា ដែលតែងតែនិយមទស្សនានៅតម្រុយឆ្នោតយួនដែលសម្រាប់ថ្ងៃនេះផងដែរអាវងយើងខ្ញុំក៏មានការហៅលេខឆ្នោតដូចជាសពមួយដង ដើម្បីចែកជាតម្រុយឆ្នោតយួនទៅកាន់ពុកម៉ែបងប្អូនថ្មីថ្មីទៀតហើយហើយក៏សិតខ្សឹងតែជាតម្រុយឆ្នោតច្បាស់ច្បាស់ផងដែរអាវងសូមលេខឆ្នោតច្បាស់ច្បាស់ 39 អាវងសូមលេខឆ្នោតច្បាស់ច្បាស់ 52 អាវងសូមលេខឆ្នោតច្បាស់ច្បាស់ អូខ្ទង់10 អាវងសូមលេខឆ្នោតច្បាស់ច្បាស់។